បាទ អរគុណណាស់។ បន្ទាប់ពីរបាំបាយផ្កាផ្សិតតពោជ័យដល់កូនប្រុស ដល់កូនស្រី ដល់លោកមេបាសម័យ ក៏ដូចជាអាដាមលោកជំទាវ ភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមជាធិបតីនៅក្នុងឱកាសវេលាមង្គលដ៏មហាឧត្តមឧត្តម ជាកិត្តិយសសម្រាប់ក្រុមតន្ត្រីម៉ាឡែនម៉ាឡាភ្លេងការខេត្តតាកែវ ដែលលោកមេបាលោកបានអនុញ្ញាតឲ្យយើងខ្ញុំទាំងអស់គ្នាបានចូលខ្លួនមកបំពេញកិច្ចមង្គលដ៏មហាប្រសើរ។ មុននឹងធ្វើពិធីកិច្ចចម្រើនកេសាកេសីបន្ត ខ្ញុំបាទក៏សូមគោរពញាតនិងចាប់ផ្ដើមដូចតទៅ។ ឆ្នាំខាលដំណើរសំពងល្អ ពីលាបវរចម្រើនកេសី ឆ្នាំខាលដំណើរសំពងល្អ ពីលាបវរចម្រើនកេសី ចម្រើនកេសាកូនប្រុងស្រី លោកមហាសេដ្ឋីប្រពៃថ្លៃថ្លា អណៃកបគុណធ្ងន់មហា មេដាបៃតាមហាអនន្ត អណៃកបគុណធ្ងន់មហា បុពពាំងព្រមីបុពពាចា បុពពាំងទេវតាដូចបានពរនី សារណង្គមទាំង3ថ្លៃបវរ ព្រះពុទ្ធ ព្រះធម៌ ព្រះសង្ឃា សារណង្គមទាំង3ថ្លៃបវរ ព្រះពុទ្ធ ព្រះធម៌ ព្រះសង្ឃា កើតមុនគោដំព្រះធម្មា មនុស្សសត្វទេវតាវន្តាថ្វាយបលងតង់ ទេវតាជាអ្នកថិតថែរក្សានទីទឹកដីដងដែនសវណ្ណភូមិដ៏ដំសំប្រសើរ ដោយថ្ងៃនេះមានកិច្ចបួងសួងពីអស់លោកមេបា អស់លោកដែលមានភ័ព្វវាសនានៅនាឋានកណ្ដាល បួងសួងដល់សកៈទេវរាជជាស្ដេចទេវតា ផ្សងសុំនៅគ្រឿងសេរី។ បាទ ដូច្នេះហើយស្រីនាងទេពអប្សរដើម្បីមកប្រឹក្សាកិច្ចការសិន។ ឯណាកញ្ញាទេពអប្សរ? ព្រះបងប្រឡងតបងយាងណានាង លឺទេ លឺទេ ទេពអប្សរស្រី រូតរះគ្នាថ្មីចោយាត្រាមកជួបនឹងរៀមបំពេញកិច្ចការ ព្រះបងម្ចាស់បង យូរម្លេះជីវ៉ាននួនល្អ ខ្ញុំមិនចាំងឈរចិត្តនៃកាត់ណាបងកាយ ឃើញហើយ ឃើញហើយទេពធីតាអូន បានច្រៀងឆ្លងឆ្លើយនឹងប្រុសបង ល្អណាស់ ខ្ញុំម្ចាស់ពិតជាមានរាសីកន្លងអើយ បានជួបប្រុសបងបងទេវតា ទេពធីតាអូន ព្រះបងម្ចាតើស់អូនដឹងទេថាបងហៅអូនមកនេះមានកិច្ចការអ្វីទេ? អូម្ចាស់បងអើយ ខ្ញុំម្ចាស់ឆ្ងល់ណាស់ តើម្ចាស់បងហៅខ្ញុំម្ចាស់មកនេះមានកិច្ចការដែរទៅ? ក្រាបទូល ដោយសកៈទេវរាជជាស្ដេចទេវតាលោកបានត្រាស់បង្គាប់ឲ្យយើងទាំងពីរអង្គយាងចុះទៅឋានកណ្ដាល មិនដឹងថានៅឋានកណ្ដាលអស់លោកដែលអ្នកមានភ័ព្វណាលោកត្រូវការនៅគ្រឿងសារីរបស់យើងទេ។ បាទ ដូច្នេះយើងឆាប់បើកទឹកកញ្ចាក់ខាឆ្លោះចុះទៅឋានកណ្ដាលតែម្ដងណាអូនណា ស្ដេចយាងក្រាបទូល សហសនេតោទេវីនមិនទូទៅពចខុនវិសោទេយិ បពុតសកៈទេវរាជជាស្ដេចទេវតា អង្គខ្ញុំទាំងពីរសូមបើកទឹកកញ្ចាក់ឆ្លោះចុះទៅឋានកណ្ដាលកាណា សូមឲ្យបានឃើញសពហេតុការណ៍ដោយសេចក្តីដែលយើងខ្ញុំបងប្រាថ្នា។ អូ អូយម្ចាស់បងអើយ ល្អណាស់ ឃើញហើយ ឃើញហើយទេពធីតាអូន ល្អណាស់ សមណាស់ សមណាស់ កូនប្រុសកូនស្រីរបស់លោកមហាស្ថិសម្បត្តិពិតជាស័ក្តិសមនឹងគ្នាណាស់ម្ចាស់បង ចូលអូនឆាប់សរសើរភាពស័ក្តិសមរបស់អ្នកទាំងពីរឲ្យបងបានស្ដាប់ផងណា ព្រះបងម្ចាស់បង ល្អណាស់ ល្អណាស់កូនកំមុំខ្ញុំម្ចាស់ ល្អអើយល្អស្រស់ គ្មានកូ កមុំខ្ញុំម្ចាស់ល្អណាស់មានទាំងរូបសម្បត្តិវិជាសម្បត្តិចរិយាសម្បត្តិនិងភោគសម្បត្តិស័កសមបញ្ចពិតកល្យាណីពិសីស្រីគ្រប់លក្ខមានលម្អទាំង5ប្រការទេពធីតាអូនកូនកមុំល្អណាស់តាមការប្រមាលមើលបោះបងកូនកមុំល្អមួយមិនព្រួយនឿយធ្វើខ្លួនល្អស្រីសមសួនមានលក្ខណៈល្អមានទាំងព្រេងភ័ព្វដល់គូវាសនាល្អចេះរក្សាគេគង់នៅពិតមែនណាស់ឥឡូវនេះសូម្បីថាអូនប្រមាលមើលពីឋានលើទៅដល់ឋានកណ្ដាលអូនសរសើរបងក៏ទ្រាំមិនបាននៅការសរសើរដែរសូមសរសើរកូនក្រមុំតិចសិនព្រះបងម្ចាស់បងមើលចុះល្អណាស់ស្អាតណាស់ទ្រាំមិនសរសើរមិនបានពិតមែនហើយម្ចាស់បងអូនចាំស្ដាប់ណាញញឹមសំសួនស្រីតូចពិសីអេស្រីល្អឥតខ្ចោះស្រីតូចពិសីស្រីល្អឥតខ្ចោះល្អសំព្រមទាំងអស់មានលក្ខណៈសុំប្រអប់ជើងតូចម្រាមដៃអូនស្រួចដូចបនឡាសុំស្រណោះប្រអប់ជើងតូចម្រាមដៃស្រីស្រួចដូចបនឡាបើសិនបានទៅប្រុសណាយ៉ាងមិនទៅម្ចាស់បងប្រកបជានឹងមានភពម្ចាស់បងមើលចុះស្រីតូចល្អណាស់សំស្រណោះរៀងរាវស្រាវដូចកែណោសាច់ស្រីម៉ត់សល្អភូមិផានស្អាតធម្មជាតិណាម្ចាស់បងចង្កេះរៀងខ្លំសំនឹងប្រានបើបានទៅប្រុសណាប្រកបជាមានភពអូអញ្ចឹងម្ចាស់បងតែឥឡូវនេះបានទៅកូនកន្លោះខ្ញុំហើយនឹងតកង3តកងព្រឹកតកងល្ងាចប៉ែតីស្រីចំណាប់ទោះបីទៅណាឆ្ងាយនឹងវិលវិញឆាប់ចង់តែឃើញចង់តែអង្គុយមើលមុខអូនជារៀងរហូតពិតមែនហើយម្ចាស់បងប៉ុន្តែពាក្យពេចន៍មិញលោកឪពុកអ្នកម្ដាយថាកុំអង្គុយមើលមុខពេកបើបានប្រពន្ធស្អាតឲ្យខំប្រឹងរកស៊ីឲ្យមានឲ្យបានខ្លាយជាអ្នកមានម្ចាស់បងបាទបាទកូនកំឡោះគាត់មានសំណាងបាទបានប្រពន្ធស្អាតតែម្ចាស់បងហើយកូនប្រុសរបស់ខ្ញុំម្ចាស់នឹងល្អណាស់ម្ចាស់បងមើលចុះរូបសម្បត្តិល្អប្រពៃមានចំណេះដឹងខ្ពង់ខ្ពស់រស់នៅក្នុងក្រុមគ្រួសារប្រកបដោយភាពថ្លៃថ្នូរទ្រព្យសម្បត្តិស្ដុកស្ដំម្ចាស់បងកូនកំឡោះខ្ញុំម្ចាស់ហ្នឹងគឺជាមនុស្សប្រុសដែលមានទំនួលខុសត្រូវខ្ពស់ម្ចាស់បងហើយដាក់ចិត្តដាក់កាយស្រឡាញ់កូនកំមុំពិតប្រាកដណាម្ចាស់បងគ្រាន់តែអញ្ចឹងភ្លាមឲ្យមេដាបៃតាញាតិមិត្តសាច់សាលោហិតចូលស្ដីដណ្ដឹងទៅតាមប្រពៃណីក្បួនច្បាប់ថ្ងៃនេះបានអង្គុយនៅលើអាសនៈដ៏ខ្ពង់ខ្ពស់លើកមុខលើកមាត់កិត្តិយសក្រុមគ្រួសារមានន័យថាគឺជាកូនប្រុសដែលទៅតាមកន្លងធម៌ឪពុកម្ដាយស័ក្តិសមណាស់ជាមួយនឹងឪពុកម្ដាយប្រកបដោយព្រហ្មវិហារធម៌ណាម្ចាស់បងបាទអូនថ្ងៃនេះអូនកលេចមើលចុះមានឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសមេបាតូចធំស្រីប្រុសទាំងអស់លោកជួលរួមសាទរកូនប្រុសឃើញកូនស្រីឃើញថាអ្នកទាំងពីរគឺពិតជាគូវាសនាហើយមិនបង្អង់យូរឡើយយើងឆាប់នាំកន្ត្រៃមាសក្រាស់ប្រាក់យាងចូលទៅឋានកណ្ដាលតែម្ដងណាអូនណាស្ដេចយាងក្រាបទូលយាងណាអូនចូលអូនរៀបរាប់នៅគុណតម្លៃនៃគ្រឿងសារីនៃឋានទេវតាផងណាអូនណាត្រីមៀងក្រាំងប្រាក់អើយនាឋានអោទេវតាកនត្រីមៀង ល្អណាស់ ប្រាក់អើយនាឋានអោទេវតាយកទៅចម្រើនហើយកែសាអើយបានសុខអោសួស្ដី កន្ត្រៃមាសក្រាស់ប្រាក់និឋានទេវតាយកទៅចម្រើនកេសាកេសីបើកាត់ឲ្យកូនប្រុសនឹងឡើងជាឧត្តមមន្ត្រី កាត់ឲ្យកូនស្រីបំពេញជាជំទាវលក្ខណា ទេពធីតាអូន ព្រះពងម្ចាស់ ឃើញថានៅពេលនេះយើងយាងមកដល់ទីមណ្ឌលរតនៈដ៏ប្រសើរអូនចូលទៅសាកសួរមើលតើផ្ទះលោកអុកញ៉ាមហាសេដ្ឋីសម្បត្តិនៅទីកន្លែងណាអូនណា ម្ចាស់បង បាទ មង្គលការថ្ងៃនេះម្ចាស់បង បាទ គឺក៏ក្រើកអស់ហើយ ក៏ក្រើកអស់ហើយ ទឹកដីនៅខេត្តកំពង់ស្ពឺម្ចាស់បងអ្នកណាមិនល្បីឥឡូវចេះម្ចាស់បងល្បីថាសូម្បីតែញាតិមិត្តសាច់សាលហិតដែលបានអញ្ជើញចូលរួមថ្ងៃនេះសុទ្ធតែអ្នកមានកិត្តិយសឧត្តមឧត្តមណាម្ចាស់បង កិត្តិយសណា ម្ចាស់ក៏ចង់ចូលទៅជាការគួសមដែរណាម្ចាស់បង អញ្ជើញណាអូនណា តាំងពីម្សិលមិញក៏គាត់ទៅសើដែរគាត់ថាបងប្អូនស្អាតស្អាតណាស់ចាអរគុណណាស់ពាក្យពេចន៍នេះខ្ញុំលឺរាល់ថ្ងៃដូចជាសប្បាយបតីណាម្ចាស់បង គាត់ថាឲ្យបងដែរថាអូនប្រុសនោះច្រៀងព្រោះណាមកពីណាមកពីតាកែវ មានន័យថាលោកផ្ដល់កិត្តិយសក្រុមក្រុមភ្លេងប្រពៃណីម៉ាឡែនម៉ាឡាភ្លេងការគឺយើងមានមោទនភាពណាម្ចាស់បងតែចូលទៅជំរាបសួរលោកមហាចាសទ្ធិទាំងអស់គ្នាចាមហាសទ្ធិនេះចាជំរាបសួរអាយដាមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់ម្ចាស់បងអើយស្លៀកពាក់សំសួនឧត្តមឧត្តមទឹកមុខផោផង់ញញឹមប្រំប្រៃម្ចាស់បងមើលទៅមានរាសីថាមានងើហេងម្ចាស់បង ងើហេងបាទ ល្អណាស់ម្ចាស់បងចាជំរាបសួរលោកមហាសទ្ធិនេះមហាសទ្ធិសម្បត្តិជាទីគោរពដល់ខ្ពង់ខ្ពស់គឺជាមេដាបៃតាប្រកបដោយព្រហ្មវិហារធម៌ម្ចាស់បងអើយតាំងពីម្សិលមិញក្នុងពិធីកាត់ខណ្ឌស្លាណាម្ចាស់បងលោកបង្ហាញនៅទឹកចិត្តដល់ប្រពៃសម្ដាស់ប្រណីដល់កូនប្រុសកូនស្រីលោកសបាយបតីរហូតដល់ស្រក់ទឹកភ្នែកស្រក់ទឹកភ្នែកនេះមានន័យថាការរំភើបចេញពីបេះដូងណាម្ចាស់បងកូនប្រុសកូនស្រីទៅតាមកន្លងធម៌ព្រោះថាមេដាបៃតាគ្រប់រូបលោកសបាយចិត្តបំផុតថ្ងៃនេះដែលកូនបានធ្វើអ្វីទៅតាមប្រពៃណីក្បួនច្បាប់លើកមុខលើកមាត់កិត្តិយសក្រុមគ្រួសារទឹកបតីលោកគឺល្អប្រពៃណាស់អ្វីដែលល្អក្នុងថ្ងៃនេះលោកយកមកអស់ហើយសម្អាងការល្អក៏យកមកម្លែនម្លាភ្លេងការនៅតកៅយកមកមកជាកញ្ចប់ថ្ងៃនេះល្អប្រពៃទឹកចិត្តដល់ប្រពៃនេះខ្ញុំសូមថ្លែងអំណរគុណចាជំរាបសួរ បាទ ចាជំរាបសួរមីពូខ្ញុំញញឹមស្រស់ណាស់ចាបកូនរត់តល្អងចេញហួរគាត់អញ្ចឹងអង្គុយចុះបាត់អូនលោកតកែវ័យក្មេងចាល្អណាស់ម្ចាស់បងហើយមកខាងក្រោយមានបណ្ឌិតមានបណ្ឌិតបានបណ្ឌិតជ័យជំរាបសួរ អ្នកសង្រីអ្នកសេរី ចាអ្នកសេរីងាកទៅខាងនោះមាននាងកែវនាងកងនាងមាស បាទ អមកូនប្រុសកូនស្រីខ្ញុំម្ចាស់ម្ចាស់បងមើលពីលើមិញល្អសំសួនហើយដល់ពេលមកបានឃើញភ័ក្រចំនេះម្ចាស់បងគឺល្អពិតប្រាកដមែនណាក្រាបទូលចូលទៅជំរាបសួរចាជំរាបសួរ បាទ ចាល្អណាស់មានអារម្មណ៍មិនដែរ អារម្មណ៍រំភើប អូយ រំភើប បាទ ម្ចាស់បងម្សិលមិញម្សិលមិញនេះបានឃើញគាត់ចាគឺខ្ញុំរំភើបចិត្តណាស់គ្រាន់តែឃើញប៉ុណ្ណេះមានន័យថាគាត់គឺជាកូនកតញ្ញូកតវេទិតាគឺជាកូនដែលចេះដឹងគុណចេះតបគុណមេដាបៃតាបេះដូងម្ចាស់បងបេះដូងប្រកបដោយគុណធម៌សម្ដៅប្រណីគឺលោកសម្រក់ទឹកភ្នែកម្សិលមិញម្ចាស់បងខ្ញុំម្ចាស់ក៏ស្រក់ទឹកភ្នែកតាមដែរចាអឺមានមោទនភាពឯនៅពេលបានភរិយាស្អាតអញ្ចឹង បាទ ចារំភើបចិត្តណាស់ចាឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសកថាតសើមកគូនេះសមគ្នាណាស់សមគ្មានតោះល្អណាស់ក្នុងឱកាសវេលានេះដែរនេះខ្ញុំសូមគោរពជូនពរដល់អ្នកទាំងពីរបន្ទាប់ពីរៀបមង្គលអាពាហ៍ពិពាហ៍ហើយសូមទទួលបានសេចក្តីសុខចម្រុងចម្រើនត្រជាក់ត្រជុំសុខដុមរមនាចាប់ពីពេលនេះតរៀងទៅសូមគោរពជូនពរដល់ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់សូមទទួលបានរូបល្អដោយបណទាស័យមានប្រជជន120ដូចនាងវិសាខាសូមមានតម្រេះដូចនាងអមរាមានបញ្ញាដូចព្រះមហោសថមានកម្លាំងមោះមុតដូចព្រះមោគលា សាធុសាធុសាធុសូមឲ្យពរជ័យទាំងឡាយបានទៅដល់អ្នកម្ដាយខ្ញុំនៅផ្ទះផង ល្អណាស់ម្ចាស់បងពេលវេលាគឺជាមាសជាប្រាក់ណាម្ចាស់បង ទេពធីតាអូនឥឡូវនេះយើងឆាប់បកគោប្រកាសតែម្ដងទៅណាអូនណា ព្រះពរម្ចាស់បង កន្ត្រៃមាសក្រាស់ប្រាក់អស់លោកអើយតើមានអស់លោកអ្នកនាងណាត្រូវការនៅគ្រឿងសេរីរបស់យើងខ្ញុំទេ បកគោប្រកាសឲ្យលឺលឺម្ចាស់បង ដល់ហើយភូមិស្នុកស្រុកសម្បូរលឺសូបទាំងលោកមហាសេដ្ឋីលោកបានរៀបចំការកូនប្រុងស្រីខ្ញុំនាំកន្ត្រៃមកជូនលោក ជាទេវតាបំរើព្រះឥន្ទ្រីនាំសុខសោភានាំទាំងជ័យចូល កន្ត្រៃក្រាបៀងនាំជូនលោកសូមទទួលយកដោយសេរីអូបាទសូម គោរពជម្រាបសួរណាទីណា ជំរាបសួរដល់បលងតុងទេវតាទាំងពីរបានហែហោមនៅបរិខាទឹកមកដល់ភូមិគ្រឹះនៃគេឋានរបស់លោកមេបា ដែលលោកបានរៀបចំកិច្ចមង្គលក្នុងថ្ងៃនេះ។ មុននេះបន្តិច ខ្ញុំបានបួងសួងដល់សកទេវរាជស្ដេចនៃទេវតា បើសិនបីជាបុត្រធីតាប្រុសស្រីណា យើងខ្ញុំដែលជាមេបានេះប្រកបដោយជាបញ្ញពិតកល្យាណនៃដែលស្ត្រីលម្អទៅដោយ5ប្រការពិតប្រកប នឹងមានណាទីប្របុត្រទេវធីតាទាំងពីរព្រះអង្គហែហោមអមនៅកន្ត្រៃមាសក្រាស់ប្រាក់ទឹកគន្ធវិដោលបិទមកដល់នៅភូមិគ្រឹះពិតប្រកបហើយ។ តែនៅឡើយឃើញថាលោកម្ចាស់ទាំងពីរតំណាងមកដល់ពិតមែន អញ្ចឹងសូមដឹងថាតើបរិខាទឹកដែលលោកនាំមកនេះមានអានុភាពយ៉ាងដូចម្ដេចដែរ លោកអាចជម្រាបបានដែរទេ? សូមលោកមានប្រសាសន៍ទៀត។ ជំរាបដែរថា កន្ត្រៃក្រាស់មាសនៃឋានទេវតា បើកាលណាអស់លោកដែលមានភ័ព្វយកទៅចម្រើនកេសាកេសីរួចហើយ កាលណានឹងជំរះនៅមន្ទិលឧបទ្រពអត្តបាតចង្រៃ ឲ្យកើតនៅសិរីមង្គលសួស្តីបវរមហាប្រសើរអស់មួយជីវិតណាទៀតណា។ អរគុណណាស់។ បើសិនជាពិតដោយលោកមាត់ដែលលោកបាននិយាយនោះ ចឹងខ្ញុំបាទដែលជាតំណាងលោកមេបាសូមអនុញ្ញាតឲ្យលោកទាំងពីរទៅជួបលោកមេបាដោយផ្ទាល់លោកណា។ បាទ សូមគ្រប់អញ្ជើញ។ បាទ អរគុណណាស់ទៀត។ បាទ សូមអញ្ជើញ។